สุดท้ายเอาหนักเนี้ยใบนั้นมันแจก airdrop ตัวเลยลันพูลที่ได้ผลนะบ้านคือSTH Special Time จังวิดีโอนี้เข้มนำปรับบางปอนปีระเบียบในการตัวบ้าน airdrop กับ STH นั้นโดยฟรีให้นักเรียนมันเพื่อการรีวิวแตะตรงจมูกโปรเจกต์ STH นี่บ้านโอเคต่อแล้วยังตามนานแต่ออกเนี้ยก็ไว้ตัวคือ STH หรือก็ Special Time บ้าน Special Time คือ บล็อกเชนสำหรับ CK Proven Data ដែលមានក្រុមហ៊ុន Microsoft បាទគឺជា backup នៅក្រោយមានជាអ្នក backup នៅក្រោយproject STH នេះបងប្អូនណាបាទ project នេះខ្លាំងបាទហើយវាត្រូវបាន design ឡើងសម្រាប់ចែកចាយ CK Proven Data ទៅកាន់ smart contract ដើម្បីផ្ដល់ឥទ្ធិពលទៅដល់ application crypto data driven វារៀបចំតារាងទិន្នន័យ blockchain ធំផ្សេងមានដូចជា Ethereum ជាដើមហើយវាផ្ទុកទិន្នន័យឆ្លងកាត់នៅ decentralized network នៃ database របស់ validator អ្នកអភិវឌ្ឍគម្រោងឬក៏ developer ហ្នឹងអាចចូលប្រើប្រាស់សាកសួរ CK Brew និងភ្ជាប់ទិន្នន័យនេះបាទត្រឡប់ទៅកិច្ចសន្យា Slatway Smart Contract របស់ពួកគេវិញដោយប្រើ Proof of SQL Space and Time Subsequent CK Co-processor សម្រាប់សំណួរមូលដ្ឋានទិន្នន័យ SQL តើតើទៅនឹង Core Product វិញបាទ CK Co-processor បាទ Proof of SQL គឺជា CK Co-processor ដែលលឿនបំផុតនៅក្នុង crypto ដែលវាត្រូវបានចែកចាយផ្ដល់ភស្តុតាងច្រើនជាង 600K+ ជួននៃទិន្នន័យក្នុងរយៈពេលតិចជាង1វិនាទីបាទគឺលឿនមែនទែនបាទហើយ blockchain indexer បាទផ្ដល់ទិន្នន័យ blockchain ធំមានដូចជា Ethereum ហើយ decentralized database គឺជាបណ្ដាញ decentralized layer 1 blockchain របស់ validator បាទដែលធានាទិន្នន័យសម្រាប់ developer ដើម្បីសួរជាមួយនឹងភស្តុតាងនៃ SQL តើតើជាមួយនឹង distribution និង allocation របស់កាក់ STH វិញគឺថាកាក់នេះមាន total supply ចំនួន5 billion ឬក៏ 5,000 លានបងប្អូនណាបាទហើយវាត្រូវបានចែកចាយទៅកាន់ community នឹងគឺ 51.7% ចែកចាយទៅកាន់ team វិញគឺ 22.4% និងទៅកាន់ investor ចំនួន 25.9% ហើយកាក់នេះបាទគឺវាមាន unlock schedule អីត្រឹមត្រូវបាទបងប្អូនអាចមើលតាមតារាងនឹងបានបាទBinance បានធ្វើការប្រកាសគម្រោងទី69នៃ Binance Land Pool របស់ខ្លួនគឺ Space and Time STH ហ្នឹងបាទដែលជា blockchain សម្រាប់ CK Proven Data ដែលមានក្រុមហ៊ុន Microsoft ជាអ្នក backup នៅពីក្រោយបាទហើយ Binance user ទាំងអស់បាទអាចធ្វើការ lock BNB, USD ឬក៏ USDC ហ្នឹងដើម្បីទទួលបាន STH airdrop រយៈពេល2ថ្ងៃបាទដែល farming ចាប់ពីថ្ងៃទី6ខែ5បាទឆ្នាំ2025ម៉ោង7ព្រឹកឡើងទៅបាទហើយមានន័យថាគេកំពុងតែបាទគេកំពុងតែ farm កាក់ហ្នឹងហើយបងប្អូនណាបាទអញ្ចឹងបន្តិចទៀតខ្ញុំនឹងប្រាប់បងប្អូនពីរបៀប farm វាតែយើងធ្វើបុញតិចបាទ farm ហ្នឹងមានថាយើងចូលរួមយក airdrop កាក់ហ្នឹងបាទហើយមួយទៀតBinanceនឹងធ្វើការ list កាក់ STH ហ្នឹងនៅថ្ងៃទី8បាទខែ5ឆ្នាំ2025ម៉ោង8យប់បងប្អូនណាបាទគឺ Binanceនឹងធ្វើការ list វាហើយអូខេតើឥឡូវខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបនៃការយក airdrop កាក់ STH ហ្នឹងដោយ free បងប្អូនណាបាទអូខេអញ្ចឹងដំបូងបងប្អូនបើកគណនី Binance បងប្អូនមកបន្ទាប់ពីបងប្អូនបើក Binance ហើយបងប្អូនចុចកន្លែង home បាទចុចកន្លែង home នៅកន្លែងជួរនេះគឺបងប្អូនឃើញពាក្យថា new អត់បងប្អូនចុចកន្លែង new នេះមកនៅពេលបងប្អូនចុចកន្លែង new ហ្នឹងបងប្អូននឹងឃើញ STH Land Pool អញ្ចឹងបងប្អូនចុចលើ STH Land Pool ហ្នឹងមកអញ្ចឹងកន្លែងនេះគឺកន្លែងដែលបងប្អូនត្រូវ join ឬក៏ចូលរួមបងប្អូនអាចយក BNB ឬក៏ USD ឬក៏ USDC ហ្នឹងដើម្បីចូលរួមនៅទទួលបានកាក់ STH ហ្នឹងអូខេឥឡូវខ្ញុំនឹងបង្ហាញបងប្អូនថាយក BNB ដើម្បីយកទៅបង្ហាញអូខេឥឡូវខ្ញុំអត់ទាន់មាន BNB ទេបាទអញ្ចឹងខ្ញុំចូលកន្លែង asset ហើយខ្ញុំចូលកន្លែងនេះបាទកន្លែង trade នេះមកយើងទិញ BNB សិនបាទឥឡូវខ្ញុំទិញ BNB $10បាទទិញ$10ដើម្បីធ្វើការបង្ហាញបងប្អូនអរគ្នាមើលបាទអញ្ចឹងបងប្អូនមានប្រមាណក៏បានដែរបងប្អូនណាបាទគឺមានតិចមានច្រើនអីតាមអ្វីដែលបងប្អូនមានអញ្ចឹងខ្ញុំធ្វើការទិញតេស្ត$10ឲ្យបងប្អូនមើលបាទឥឡូវខ្ញុំទិញ$10ហើយអញ្ចឹងនៅកន្លែងនេះគឺខ្ញុំមាន BNB បងប្អូនឃើញទេបាទ BNB នៅក្នុង spot account របស់ខ្ញុំបាទអញ្ចឹងបន្ទាប់ពីមាន BNB នៅក្នុង spot account ហើយបងប្អូនចុចកន្លែង home នេះមកបាទហើយបងប្អូនឃើញកន្លែង new នេះបងប្អូនចុចទៅលើ STH Land Pool ហ្នឹងមកហើយបងប្អូនចុចកន្លែង participate កន្លែងនេះគឺកន្លែងចូលរួមបាទគឺវានៅសល់តែ7ម៉ោង45នាទីទៀតទេបងប្អូនណាបាទគឺគេឲ្យ2ថ្ងៃវានឹងចប់ហើយបាទអូខេឥឡូវបងប្អូនចុច participate ហ្នឹងមកហើយបងប្អូនយកឲ្យលើគេបាទឲ្យលើគេនេះមកដោយសារយើងមាន BNB បាទបន្ទាប់មកនៅកន្លែងនេះបងប្អូនមានប្រមាណវានឹង show ហើយដោយសារបងប្អូនដាក់ក្នុង wallet ណាអញ្ចឹងខ្ញុំចុចពាក្យថា max បាទចុចពាក្យថា max ហ្នឹងហើយបងប្អូនចុចពាក្យ confirm បាទចុច confirm មកពីនោះវានឹងដាក់ថា successfully participated មានន័យថាបងប្អូនបានចូលរួមដើម្បីទទួលបាន airdrop កាក់ STH ហ្នឹងហើយបងប្អូនណាបាទហើយបងប្អូនចុច OK មកគឺជាការស្រេចនៅពេលបងប្អូនត្រឡប់ទៅមើលកន្លែងនេះបងប្អូនវិញណាបាទ
รับตัวมือไกล sport account คือกะบินบีบางปนเวียนหนึ่งบาทได้บางปนนะบาทเวียนหนึ่งบาทได้โดยใช้คือโดยใช้แต่เวียบานโชว์รวมร้านพูลให้เราไปจับร้านพูลเวียนหนึ่งรีเทิร์นด้วยตลับกะบางปนมาเป็นคือบางปนไอเคลมตลับมาเป็นบ้านโอเคผมนักเรียนจึงวิดีโอนั่นคือแต่เป็นหนังเตะบาทขยมคนเพื่อการรีวิวสำหรับบางปนมูลหนึ่งบางปนอินเวสหรือโปรเจกต์มือนี้บางปนกูแต่มือวิดีโอพิจารณาสั้นหน่อยวิดีโอยังมือจอบให้พิจารณาถ้าโปรเจกต์นี้คือออสสำหรับวิดีโออย่าไปเวด้วยก็อย่าไปใครออดบาทรวมการวิดีโอคือชื่อถึงนูข้อตลบางปนบาทคือขยมก่อนแต่บางแห่งปรับบางปนหนึ่งในน้องบางปนเป็นนอกบาทจึงสำหรับจัดโดยครูนไอ้บาทถึงนูข้อตลบครูนไอ้บาทจึงออกคนชาติของนักเรียนสำหรับตัวสนามวิดีโอมือนี้บาทโดยเจ้าจัดคนไปจุดไลค์สับสไครต์ได้ดูดังพร้อมหรือก็จอยคอมยูนิตี้ยงขังครับนำไปศึกษาเรียนมันแทนที่หรือก็มีเอาไว้ไอซูยงบาทจูบคลีนวิดีโอคราวออกคุณบ๊ายบาย